Okay សួស្តីបងប្អូនទាំងអស់គ្នានិយាយយើងបន្តចូល topic conversation របស់យើងចូលដល់ topic ទី 18 ហើយថ្ងៃនេះយើងមានប្រធានបទមួយគឺតាក់ទងជាមួយនឹង Facebook ហ៎អញ្ចឹងយើងមានសំណួរនិងចម្លើយមួយចំនួនដែរតាក់ទងមួយ Facebook ហ្នឹងឥឡូវនេះយើងចូលដល់ question number 1 ជាសំណួរទី1គេសួរថា do you have a Facebook account អញ្ចឹងតើយើងមានគណនី Facebook ដែរទេអញ្ចឹងណាអញ្ចឹងបើសិនយើងមានយើងអាចឆ្លើយថា yes I do បើសិនបើអត់មានទេ no I don't អូខេចឹងជាទូទៅយើងមានយើងអាចឆ្លើយ yes I do នេះគឺជាចម្លើយខ្លីអូខេ Okay move to question number 2 យើងមើល how often do you check your Facebook account ចឹងតើអ្នក check មើលគណនី Facebook របស់អ្នកជាញឹកប៉ុណ្ណាដែរចឹងក្នុងមួយថ្ងៃឬក៏ក្នុងមួយសប្តាហ៍ចឹងទៅចឹងយើងមើលចម្លើយគំរូ I check my Facebook in my free time ចឹងចំពោះខ្ញុំ check វានៅពេលទំនេរឬក៏យើងនិយាយថាI normally check my Facebook in the evening after school or work ជាអ្នកខ្លះគាត់ check បន្ទាប់ពីរៀនហើយឬក៏បន្ទាប់ពីធ្វើការហើយហ្នឹងទៅឬក៏ I often check my Facebook before I go to bed ជាអ្នកខ្លះគាត់មុនពេលចូលគេងគាត់ check Facebook ហ្នឹងទៅអូខេឬក៏មួយទៀត I check Facebook a lot at the weekend អញ្ចឹងខ្ញុំ check Facebook ច្រើននៅថ្ងៃចុងសប្តាហ៍អូខេជានេះគឺជាចម្លើយគំរូទៅជាមួយតើជាញញយប៉ុណ្ណាឥឡូវចូលដល់ question number 3 how many friends do you have on Facebook ចឹងតើអ្នកមានមិត្តភ័ក្តិប្រមាណអ្នកដែរនៅលើ Facebook អូខេចឹងខ្ញុំឧទាហរណ៍ I have more than 3,000 friends ចឹងខ្ញុំមានច្រើនជាង 3,000 អ្នកដែរ friend ឬក៏ I have 3,568 friends ចឹងខ្ញុំមានដល់ទៅ 3,568 អ្នកចឹងយើងអាចដាក់ចំនួនពិតដែលយើងមានមក Okay question number 4 what do you do on Facebook ចឹងតើនៅ Facebook តើយើងតែធ្វើអីគេលើ Facebook ទេchat ឬក៏ post picture អូខេជាខ្ញុំចម្លើយគំរូថាខ្ញុំដាក់ថា I usually do a lot of things on Facebook such as posting photos chatting with my friends sharing information and knowledge or looking for a job ចឹងជាទូទៅខ្ញុំធ្វើរឿងជាច្រើនលើ Facebook ដូចជាបង្ហោះរូបការជជែកជាមួយមិត្តភ័ក្តិឬក៏ចែករំលែកព័ត៌មានចំណេះដឹងឬក៏ស្វែងរកការងារធ្វើអូខេនេះគឺជាវិធីមួយក្នុងការឆ្លើយឬក៏យើងឆ្លើយដោយខ្លីអាចនិយាយថាI like to post photos, chat with friends, share information and knowledge or look for a job ចឹងនេះគឺយើងឆ្លើយរៀងខ្លីគឺ I like ខ្ញុំចូលចិត្តតែម្ដងអូខេអូខេយើងមើល question number 5 what's the best thing about Facebook ចឹងតើអ្វីទៅជាអ្វីដែលល្អបំផុតអំពី Facebook ចំណុចដែលល្អរបស់ Facebook គឺអីគេចឹងយើងមើលចម្លើយគំរូដែលថា the best thing about Facebook is that I can stay connected with my friends and family most of the time ចឹងចំណុចល្អគឺខ្ញុំនៅតែមានតំណែងភ្ជាប់តំណែងជាមួយមិត្តភ័ក្តិឬក៏គ្រួសារបានគ្រប់សឹងតែគ្រប់ពេលអូខេចឹងនេះគឺជាចំណុចល្អឬក៏ the best thing about Facebook is that I can see my old memories after 1 year's past ចឹងអ្នកខ្លះគាត់តែងតែមើលពីអនុស្សាវរីយ៍ចាស់ៗបន្ទាប់ពីមួយឆ្នាំទៅវាលោតឲ្យយើងអញ្ចឹងណាចា៎ហ្នឹងក៏ជាចំណុចពិសេសដែរ Okay question number 6 what's something you don't like about Facebook ចឹងតើមានអ្វីមួយដែលអ្នកមិនចូលចិត្តទៅមួយ Facebook ដែរទេអូខេចឹងតើគឺជាអីគេចឹងខ្ញុំឧទាហរណ៍ it's a waste of time if I use it too much ចឹងចំណុចដែលខ្ញុំមិនពេញចិត្តគឺទៅតជាមួយការណាប្រើវាច្រើនពេកវាអាចជាការខ្ជះខ្ជាយពេលវេលាច្រើនអូខេឬក៏ it's hard to have real friends on Facebook វាពិបាកក្នុងការមានមិត្តភ័ក្តិពិតនៅលើ Facebook ចឹងគ្រាន់តែជា friend ទេជួនកាលមិនមែនជាមិត្តភ័ក្តិយើងពិតទេចឹងនេះគឺជាចំណុចដែលមិនល្អតែខ្ញុំមិនចូលចិត្តទៅមួយ Facebookឥឡូវចូលដល់ question number 7 have you ever had a problem on Facebook ចឹងតើអ្នកធ្លាប់មានបញ្ហាលើ Facebook ដែរទេចឹងចំពោះខ្ញុំឧទាហរណ៍ yes I have ចឹងចម្លើយខ្លីអាចឆ្លើយ yes I have ព្រោះគេសួរវា have គេសួរយើង have you ever had ចឹងជាទម្រង់ present perfect ចឹងយើងអាចឆ្លើយខ្លី yes I have ហើយយើងបន្ថែមទៅ I sometimes forget my password and it takes me some time to change it ចឹងចំណុចដែលបញ្ហារបស់ខ្ញុំពេលខ្លះគឺភ្លេច password ហើយត្រូវចំណាយពេលខ្លះដើម្បីបដូរវាអញ្ចឹងណាទៅហៅអីផ្សេងៗហ្នឹងទៅអូខេយើងមើលបន្តទៀត my Facebook account is stolen by hacker អញ្ចឹងជួនកាលអ្នកខ្លះត្រូវបានគេលួចដោយពួក hacker ជាដើមអញ្ចឹងនេះគឺជាបញ្ហាដែលយើងអាចជួបប្រទះនៅលើ Facebook ហើយមានបញ្ហាផ្សេងៗទៀតដែលយើងអាចឆ្លើយតាមរយៈចម្លើយរបស់ខ្លួនឯងបានអូខេ number 8យើងមើល are you well known on Facebook អញ្ចឹង well known វាស្មើពាក្យ famous អញ្ចឹងតើអ្នកល្បីទេនៅលើ Facebook ទេអញ្ចឹងតើយើងល្បីដែរទេOkay យើងមកចម្លើយគំរូ Yes I think so because most of my friends usually like and comment on my photos what I share អញ្ចឹង
chứ màខ្ញុំគិតថាខ្ញុំល្បីគួរសមដែរដោយសារតែហេតុអីដោយសារតែមានមិត្តភក្តិច្រើនតែចុច like ហ្នឹងទៅហើយបើចេញមតិ comment ហ្នឹងលើរូបថតដែលខ្ញុំ share អញ្ចឹងអាចថាបើសិនបើយើងមានមិត្តភក្តិច្រើន like share នេះយើងអាចចាត់ទុកថាជាការ famous របស់យើងហើយអ្នកខ្លះគាត់ជាអ្នកដែលល្បីខាងតាម Facebook អាហ្នឹងគឺគាត់ល្បីតាមរបស់គាត់ទៅឬក៏យើងអាចឆ្លើយថា no I normally get some likes and comments when I post something អញ្ចឹងយើងអត់ល្បីទេដោយសារតែយើងពេលយើង post ទៅយើងមានតែចូលចិត្ត like តិចតួចទេគេចឹងយើងអាចឆ្លើយតាមចម្លើយជាក់ស្ដែងរបស់យើងអូខេចំនួនចុងក្រោយ what are the benefits of Facebook ចឹងតើ Facebook មានអត្ថប្រយោជន៍ខ្លះចឹងចម្លើយគំរូដំបូងគឺចម្លើយនេះគឺសម្រាប់អ្នកដែលចង់ឆ្លើយខ្លីគេនៅពេលយើងអត់មានពេលវេលាច្រើនអាចឆ្លើយបែបនេះ I think that Facebook has a lot of benefits such as making new friends, stay connected with friends and family, share information and news, or looking for a job ចឹងចំណុចតាក់ទងជាមួយ such as making ហើយ get up stay តាម ing ផង staying connected ហើយ share លុប e ចោលទៅជា sharing memories with and news អញ្ចឹងយើងប្រើជាទម្រង់ verb ing អស់អញ្ចឹងនេះគឺជាចម្លើយលក្ខណៈថាយើងចង់ឆ្លើយបែបខ្លីអញ្ចឹងយើងគិតថាអត្ថប្រយោជន៍របស់ Facebook គឺទី1បង្កើតមិត្តភក្តិថ្មីដែលសារតែតំណងជាមួយមិត្តភក្តិឬគ្រួសារចែកម្លែកអនុស្សាវរីយ៍ឬព័ត៌មានឬក៏ស្វែងរកការងារធ្វើគេអញ្ចឹងនេះចម្លើយខ្លីបើយើងចង់បែបឆ្លើយបែបវែងឬក៏យើងអាចយកវាជាចំណុចទៅធ្វើជា presentation ការធ្វើអត់បង្ហាញយើងមានច្រើនចំណុចមែនទែនយើងមើលចំណុចទី1នេះគឺជាការចាប់ដើមដំបូង Facebook offers a variety of benefits that make it a popular social media platform អញ្ចឹងនេះគឺជាក្បាលទីដំបូងគឺថា Facebook ផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដែលធ្វើឲ្យវាក្លាយជាវេទិកាប្រព័ន្ធផ្សព្វផ្សាយចង់ថាប្រព័ន្ធបណ្ដាញសង្គមដ៏ពេលគេពេញនិយមអូខេអញ្ចឹងនេះគឺជាចំណុចចាប់ដើមទេជាមើលចំណុចទី1 connected with friends and family អញ្ចឹងដែលសារតំណងជាមួយមិត្តភក្តិឬក៏គ្រួសារអញ្ចឹងមើលគឺថា Facebook allows you to stay connected with your loved ones no matter where they are in the world អញ្ចឹងចំណុចសំខាន់ទី1គឺរក្សាតំណងជាមួយអ្នកដែលជាទីស្រឡាញ់របស់អ្នកមិនថាអ្នកនៅទីណាក៏អាចតាក់ទងបានដែរOkay, you can easily share updates, photos, and videos, and even engage in conversation through messaging and video calls. អញ្ចឹងការរក្សាតំណងគឺអាចជាការ update ឲ្យព័ត៌មានថ្មីៗរូបភាពឬវីដេអូអញ្ចឹងទៅហើយយើងអាចតាមរយៈការឆាតផ្ញើសារឬក៏វីដេអូខលបានដែរអញ្ចឹងអាហ្នឹងជាចំណុចដែលយើងទំនាក់រក្សាតំណងជាមួយមិត្តភក្តិឬក៏គ្រួសារអូខេចំណុចទី2គឺ discovering new interests ស្វែងយល់អំពីចំណាប់អារម្មណ៍ថ្មីយើងអាចស្វែងរកចំណាប់អារម្មណ៍ថ្មីជាមើលថា Facebook helps you discover new hobbies, interests and communities អញ្ចឹង Facebook អាចជួយអ្នករកឃើញចំណងជាមួយជាតិថ្មីចំណាប់អារម្មណ៍ថ្មីឬក៏សហគមន៍ថ្មីអញ្ចឹងជាគេមានឥឡូវគឺចូលជាសហគមន៍តាក់ទងជាមួយចំណៃមួយទៅយើងអាចចូលរួមជាមួយគេទៅ Okay, you can join groups, pages and events related to your passions, allowing you to connect with the like-minded individuals and explore new ideas អញ្ចឹងអ្នកអាចចូលរួមក្រុមរបស់គេ page ចូលរួមមួយ page ផ្សេងៗទៅហើយចូលរួមព្រឹត្តិការណ៍ដែលទាក់ទងជាមួយនឹងចំណងចំណុចចិត្តរបស់អ្នកនឹងដែរអានេះអ្នកភ្ជាប់តំណែងជាមួយបុគ្គលដែលមានគំនិតដូចគ្នាអញ្ចឹងហើយស្វែងរកគំនិតថ្មីៗគេអញ្ចឹងនេះគឺស្វែងរកចំណាប់អារម្មណ៍ថ្មីអូខេចំណុចទី2គឺ sharing and expressing yourselves អញ្ចឹងចែករំលែកនិងបង្ហាញពីខ្លួនឯងគេយើងអាចបង្ហាញពីចំណាប់អារម្មណ៍ខ្លួនឯងជាដើមជាមើលគេថា Facebook provides a platform for self expression អញ្ចឹងចំណុចសំខាន់របស់ Facebook គឺវាជាវេទិកាសម្រាប់យើងបញ្ចេញមតិពីខ្លួនឯងYou can share your thoughts, opinions and experiences through posts, photos and videos, allowing you to showcase your creativity and personality អញ្ចឹងអ្នកអាចចែករំលែកពីគំនិតរបស់អ្នកយោបល់និងបទពិសោធន៍របស់អ្នកតាមរយៈការបង្ហោះរូបភាពឬវីដេអូអញ្ចឹងណាដែលអ្នកអនុញ្ញាតឲ្យអ្នកបង្ហាញពីភាពច្នៃប្រឌិតឬក៏បុគ្គលិកលក្ខណៈរបស់យើងអាហ្នឹងគឺការចែករំលែកផ្ទាល់ខ្លួនឯងគេអញ្ចឹងគេអាចជាកន្លែងដែលយើងបង្ហាញពីខ្លួនឯងដែរអូខេចំណុចមួយទៀត stay updated with the news and trends អញ្ចឹងបន្តធ្វើបច្ចុប្បន្នភាពហ្នឹងថា update ហ្នឹងជាមួយនឹងព័ត៌មានឬក៏នានាការផ្សេងៗគេជាមួយថា Facebook can be a great source of information អញ្ចឹង Facebook អាចជាបណ្ដុំនៃព័ត៌មានដ៏អស្ចារ្យមែនទែនYou can allow news pages you can follow news pages subscribe to your favorite publications and join relevant groups to stay informed about the latest news trends and events around the world អញ្ចឹងយើងអាចតាមដានគេហទំព័រចង់ថាទំព័រព័ត៌មានឬក៏កន្លែងដែលគេបោះផ្សាយបោះពុម្ពផ្សាយឬក៏កន្លែងដែលគេផ្សព្វផ្សាយពីអីមួយទៅដែលយើងជួយ like ទៅអូខេនឹងចូលរួមក្រុមដែលពាក់ព័ន្ធដើម្បីទទួលបានព័ត៌មាននានាការឬក៏ព្រឹត្តិការណ៍ចុងក្រោយបំផុតជុំវិញពិភពលោកអញ្ចឹងវា
ជាកន្លែងដែលយើងអាចតាមដានជាមួយព័ត៌មានឬក៏និន្នាការផ្សេងៗដែលកំពុងតែកើតឡើងអូខេចំណុចទី5 promote businesses អញ្ចឹងអាចជួយជំរុញអាជីវកម្មផងដែរអញ្ចឹង Facebook offers great opportunities for businesses to reach their target audience អញ្ចឹងតាមរយៈ page យើងអាច boost page ទៅវាអាចឈានទៅដល់អតិថិជនគាត់ដើរយើងឆាប់រហ័សមែនទែនហ្នឹងតែទៅមួយ Facebook you can create business pages run ads and engage with customers helping you promote your products or services effectively អញ្ចឹងជាអាចបង្កើតជាទំព័រឬ page ទៅមួយអាជីវកម្មហ្នឹងដំណើរការផ្សព្វផ្សាយពាណិជ្ជកម្មឬចូលរួមជាមួយនឹងអតិថិជនដែលផ្សព្វផ្សាយផលិតផលឬសេវាកម្មរបស់អ្នកប្រកបដោយប្រសិទ្ធភាពអូខេអញ្ចឹងវាអាចជួយទៅមួយ business បានល្អមែនទែនទៅមួយ Facebook អញ្ចឹងវាជាមធ្យោបាយទៅរហ័សអូខេអញ្ចឹងយើងមើលសរុបសេចក្តីមកវិញជាតកតងជាមួយ Facebook យើងមាន9សំណួរហ្នឹងដែលយើងអាចយកទៅ practice សួរឆ្លើយបានអូខេជាសំណួរទី1 do you have a Facebook account ទី2 how often do you check your Facebook account and 3 how many friends do you have on Facebook number 4 what do you do on Facebook 5 what's the best thing about Facebook number 6 what's something you don't like about Facebook and number 7 have you ever had a problem on Facebook 8 are you well known on Facebook and last one what are the benefits of Facebook ចឹងសកម្មតាអ្នកនរអាចយកសំណួរហ្នឹងទៅសួរឆ្លើយបានហើយតើតោះមួយសំណួរទាំងអស់យើងចង់សួរសំណួរណាមុនក៏បានដែរអត់បញ្ហាទេហើយចម្លើយយើងអាចឆ្លើយដោយអាស្រ័យលើខ្លួនឯងគេដើម្បីជួយឆ្លងចាំងពីខ្លួនឯងអាចរៀនឆ្លើយរៀនសរសេរដោយខ្លួនឯងអរគុណច្រើនយើងនឹងជួបគ្នានៅមេរៀនបន្តទៀត Thank you